បាទនយោបាយដែលអូសបន្លាយជាច្រើនឆ្នាំមកនេះបានធ្វើឲ្យពលរដ្ឋពឹងទេវតាដើម្បីជួយបន្ទន់ចិត្តអ្នកនយោបាយឲ្យត្រូវរើគ្នាឡើងវិញអ្នកវិភាគយល់ថាការដែលប្រជាពលរដ្ឋទៅពឹងទេវតាបែបនេះព្រោះពលរដ្ឋធុញទ្រាន់នឹងរឿងដដែលនៃវិបត្តិនយោបាយបាទពីរដ្ឋធានី Washington អ្នកស្រីសុជីវីមានសេចក្តីរាយការណ៍អំពីរឿងនេះដូចតទៅពលរដ្ឋរំពឹងថាការបួងសួងរបស់ពួកគេដែលទូលថ្វាយទៅទេវតាឆ្នាំថ្មីបុត្រីកបិលមហាព្រហ្មអាចធ្វើឲ្យព្រះនាងគោរកៈទេវីនិងអន្តងចិត្តអ្នកនយោបាយទាំងអស់ឲ្យចាប់ដៃគ្នាកសាងប្រទេសជាតិនិងឈប់ចោទប្រកាន់គ្នាថាក្បត់ជាតិតទៅទៀតពលរដ្ឋរស់នៅខេត្តកំពង់ស្ពឺម្នាក់លោកចិនទេវិនប្រាប់ថាលោកបានអុជធូបសំពះទេវតាឆ្នាំថ្មីជួយឲ្យអ្នកនយោបាយខ្មែរគិតពីប្រយោជន៍ជាតិជាធំបោះបង់ចោលចិត្តលោភលន់ដែលគិតតែពិបាកនឹងក្រុមខ្លួនជាធំនោះលោកថាក្នុងសង្គមមួយបើអ្នកនយោបាយឆ្លោះទាស់តែងគ្នារហូតហើយចោទប្រកាន់គ្នាថាក្បត់ជាតិទៅវិញទៅមកនោះគឺប្រទេសជាតិមិនអាចអភិវឌ្ឍដោយប្រទេសជិតខាងបានឡើយខ្ញុំបានអុជធូបនៅផ្ទះបានទៅវត្តទេតែគ្រាន់ថារំលឹកដល់ទេវតាឆ្នាំថ្មីក៏ដូចជាវត្ថុស័ក្តិសិទ្ធិប្រទេសយើងហ្នឹងចង់ឲ្យអ្នកនយោបាយខ្មែរយើងហ្នឹងគាត់បានលើកតម្កល់នៅប្រយោជន៍ជាតិជាធំឲ្យគាត់ត្រូវគ្នាវិញដើម្បីខ្ញុំចង់ឲ្យអ្នកនយោបាយគាត់មានការគិតត្រេះរិះវិចារណាឡើងវិញហើយតម្កល់ប្រយោជន៍ជាធំក្នុងការអភិវឌ្ឍប្រទេសជាតិយើងដើម្បីរួមចំណែកគ្នាក្នុងការកសាងប្រទេសជាតិឲ្យបានរីកចម្រើនណាស្រដៀងគ្នានេះដែរពលរដ្ឋម្នាក់ទៀតរស់នៅខេត្តស្វាយរៀងលោកស្រីយុសភ័ណ្ឌក៏ចង់ឃើញមានដឹកនាំគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងវិលចូលតុចរចាវិញដែរពលរដ្ឋរូបនេះយល់ថាករណីនេះមិនចាំបាច់រំខានទេវតាក៏បានដែរគឺព្រះមហាក្សត្រទ្រង់មានប្រជាសិទ្ធិអំណាចគ្រប់គ្រាន់ស្របតាមច្បាប់ក្នុងការសម្របសម្រួលឲ្យមានដំណោះស្រាយនយោបាយគឺព្រះអង្គលោកឈរចំហយ៉ាងរឹងដើម្បីសម្រុងសម្រួលឲ្យគណៈបកទាំងពីរហ្នឹងចេះចរចាគ្នាដើម្បីរកដំណោះស្រាយមួយដ៏ល្អសម្រាប់ឲ្យប្រទេសជាតិយើងរីកចម្រើនយើងមិនគួរណាយកតែរឿងផ្ទាល់ខ្លួនយកមកដាក់ព្រោះតាមសិទ្ធិអំណាចរបស់យើងម្នាក់នេះយកមកដាក់ខ្លួនហ្នឹងអាហ្នឹងយើងត្រូវតែចរចាលើឲ្យអត់អោនឲ្យគ្នាអាហ្នឹងទៅប្រទេសជាតិយើងមានសេចក្តីសុខវិបត្តិនយោបាយដែលបន្តអូសបន្លាយបានធ្វើឲ្យអ្នកនយោបាយខ្មែរចោទប្រកាន់គ្នាទៅវិញទៅមករហូតរំលាយគណៈបកប្រឆាំងបើទោះបីជាសប្តាហ៍ថ្ងៃមេបកប្រឆាំងគឺលោកកឹមសុខាមិនជាប់ពន្ធនាគារក្តីក៏ប៉ុន្តែនៅតែរងបាត់ចោទនិងត្រូវបាត់បង់សិទ្ធិសេរីភាពធ្ងន់ធ្ងរជាពិសេសគឺសិទ្ធិធ្វើនយោបាយឡើងវិញរីឯករណីលោកសំរងស៊ីវិញគឺរដ្ឋាភិបាលចាត់វិធានការគ្រប់បែបយ៉ាងមិនឲ្យលោកអាចវិលជុលស្រុកវិញបានមេធាវីការពារក្តីឲ្យលោកកឹមសុខាម្នាក់គឺលោកផែងហេងបានសរសេរនៅលើ Facebook របស់លោកក្នុងថ្ងៃបុណ្យចូលឆ្នាំថ្មីដោយឆ្លៀតឱកាសបួងសួងសូមឲ្យអ្នកនយោបាយខ្មែរលុបចោលនៅនយោបាយព្យាបាលគ្នាចូលចាប់យកនៅព្រះធម៌មានព្រមវិហារធម៌រវាងគ្នានឹងគ្នាចាប់ដៃគ្នាក្នុងនាមជាខ្មែរដូចគ្នាដើម្បីប្រជារាស្ត្រខ្មែរនិងអភិវឌ្ឍប្រទេសទាំងអស់គ្នាជ័យរកាលតរៀងទៅអ្នកវិភាគនយោបាយនិងសង្គមដែលហ៊ានរិះគន់លោកហ៊ុនសែនឥតសំចៃមាត់និងកំពុងនិយាយទេសខ្លួនទៅក្រៅប្រទេសលោកកឹមសុខយល់ថាពលរដ្ឋខ្មែរកំពុងធុញទ្រាន់នឹងវិបត្តិនយោបាយដែលបង្កឡើងដោយមេដឹកនាំគណៈបកប្រជាជនកម្ពុជានិងមេដឹកនាំគណៈបកសង្គ្រោះជាតិលោកបន្តថាអ្នកនយោបាយជាពិសេសគណៈបកកណ្ដាលអំណាចគួរតែស្ដាប់ការបារម្ភនិងតម្រូវការរបស់ប្រជាពលរដ្ឋដែលចង់ឃើញចំនួននយោបាយនេះដើរដល់ទីបញ្ចប់នឹងត្រូវបានដោះស្រាយឆាប់ផ្សះផ្សាគ្នាឆាប់បញ្ហាផ្សេងទៀតនឹងអាចរួមគ្នាប្រឈមនឹងប្រយុទ្ធប្រឆាំងយកជោគជ័យជូនជាតិបានទេមែនតើប្រជាពលរដ្ឋគាត់យល់អំពីបញ្ហានយោបាយនឹងជ្រៅជ្រះរហូតដល់ដឹងថាអ្វីដែលអ្នកនយោបាយកំពុងតែបន្តជួយគ្នានឹងគឺជាគ្រោះអាសន្នធំជាងអ្វីទាំងអស់សម្រាប់ប្រជាជាតិកម្ពុជាណាទេវតាឆ្នាំថ្មីឆ្នាំជូតនេះទ្រង់ប្រនាមថាគោរកៈទេវីតាមទំនៀមទម្លាប់ខ្មែរពលរដ្ឋតែងតែរៀបចំផ្ទះសម្បែងគ្រឿងសក្ការៈបូជាទទួលទេវតាឆ្នាំថ្មីនិងបួងសួងសុំសេចក្តីសុខតាមបំណងប្រាថ្នារៀងខ្លួនក្នុងឆ្នាំថ្មីពលរដ្ឋប្រុសស្រីតែមានជំនឿថានឹងបានចាក់ផុតពីឧបទ្រពចង្រៃនិងភាពមងសៅទាំងឡាយទាំងពួងដែលមានកាលពីឆ្នាំចាស់ដោយផ្លាស់ចូលនៅសេរីសួស្តីឆ្នាំថ្មីជោគជតារាសីថ្មីដែលនឹងបានមកពីការប្រទានពរនៃទេវតាឆ្នាំថ្មីចា៎នេះខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីពិធីបុណ្យចូលឆ្នាំខ្មែរនៅថ្ងៃទី2នេះប្រព្រឹត្តទៅនៅក្នុងភាពស្ងប់ស្ងាត់ដោយថ្ងៃទី1ដែរពលរដ្ឋមិនសូវចេញដើរលេងកម្សាន្តក្រៅផ្ទះឬក៏ទៅធ្វើបុណ្យទានតាមទីវត្តអារាមដូចឆ្នាំមុនឡើយឯតំបន់ទេសចរខេត្តកំពតកែព្រះសីក្រុងព្រះសីហនុសាខេត្តសៀមរាបក៏មានសភាពស្ងាត់ជ្រងំព្រោះគ្មានអ្នកដើរលេងកម្សាន្តនៅថ្ងៃចូលឆ្នាំបាទសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់អ្នកស្រីខែសំណង
ប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តនិងរាជធានីភ្នំពេញលើកឡើងស្រដៀងគ្នាថានៅថ្ងៃទី2នៃពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិឆ្នាំនេះមានសភាពសោះកក្រោះដោយថ្ងៃធម្មតាសឹងតែមិនដឹងថាជាថ្ងៃបុណ្យសំខាន់របស់ជាតិពលរដ្ឋមិននាំគ្នាដើរលេងកម្សាន្តឬទៅធ្វើបុណ្យនៅតាមទីវត្តអារាមឲ្យកក្រឹកកក្រែងដូចរាល់ឆ្នាំទេអ្នករស់នៅរាជធានីភ្នំពេញម្នាក់លោកតារាវិឆ័យឲ្យដឹងថាទូទាំងរាជធានីភ្នំពេញមានសភាពស្ងប់ស្ងាត់ធម្មតាដោយរាល់ថ្ងៃគឺមនុស្សជួបជុំគ្នាតែនៅតាមហាងកាហ្វេជជែកគ្នាតែប្រុងប្រយ័ត្នរៀងៗខ្លួនការដើរផ្សារនិងទៅទីវត្តអារាមក៏មិនសូវអ៊ូអរប៉ុន្តែលោកមើលឃើញថាមានមនុស្សជាច្រើនកកកុញដើរប្រជ្រៀតគ្នានៅតាមមុខរោងចក្រពេលកម្មករចេញពីធ្វើការដោយកម្មករទាំងនោះបានឆ្លៀតឈៀងចូលផ្សារក្បែររោងចក្រទិញម្ហូបអាហារផងដែរឯនៅតាមទីវត្តអារាមមួយចំនួនវិញលោកឃើញតាអាចារ្យជាអ្នកកាន់ម៉ាស៊ីនវាស់កម្ដៅនិងអាល់កុលឲ្យពុទ្ធបរិស័ទលាងដៃមុនយកចង្ហាន់ប្រគេនព្រះសង្ឃលោកបន្តថាតាមទីវត្តអារាមនៅក្រុងភ្នំពេញស្ងាត់ជ្រងំមិនធ្លាប់មានទេហើយគ្មានការរៀបចំពិធីពូនភ្នំខ្សាច់ស្រង់ព្រះលេងល្បែងប្រជាប្រិយឬរាំវង់កម្សាន្តដោយរាល់ឆ្នាំឡើយទោះជាយ៉ាងណាលោកថាពលរដ្ឋខ្មែរបានរក្សាប្រពៃណីចូលឆ្នាំក្នុងចិត្តដោយនាំគ្នារៀបចំរណ្ដាប់ទទួលទេវតាតាមផ្ទះរៀងៗខ្លួនជូនលុយកាក់សម្លៀកបំពាក់ដល់ឪពុកម្ដាយសម្រាប់ពិធីបុណ្យចូលឆ្នាំនិងការជួបជុំជាទ្រង់ទ្រាយតូចនៅក្នុងក្រុមគ្រួសាររៀងៗខ្លួនឯការជួបជុំទទួលទានគ្រឿងស្រវឹងក្នុងថ្ងៃចូលឆ្នាំក៏មិនសូវឃើញមានច្រើនដែរការមកដុំគ្នាផឹកស៊ីដូចជាកាត់បន្ថយខ្លះដែរប៉ុន្តែជាក់ស្ដែងអ្នកមិនស្ដាប់ការណែនាំរបស់ក្រសួងសុខាភិបាលនៅតែមានអញ្ចឹងព្រឹកមិញខ្ញុំបានទៅវត្តឆ្ងាត់ជ្រងំល្អណាស់នៅវត្តខាងវត្តជើងឯកហ្នឹងមកកន្លែងទៅហើយទៅវត្តខាងព្រៃជ្រៃនោះមកកន្លែងទៅឆ្ងាត់ល្អនៅវត្តអាណិតលោកដែរចំណែកនៅតាមខេត្តវិញក៏ដូចគ្នានឹងរាជធានីភ្នំពេញដែរតាមដងផ្លូវឆ្លងទៅខេត្តសមត្ថកិច្ចបន្តដាក់បារ៉ាស់ហាមមិនឲ្យប្រជាពលរដ្ឋធ្វើដំណើរឆ្លងកាត់ឡើយរមណីយដ្ឋានកន្លែងទេសចរដែលធ្លាប់មានភ្ញៀវទៅលេងអ៊ូអរពេលចូលឆ្នាំប្រែជាមានសភាពស្ងាត់ជ្រងំគ្មានពលរដ្ឋទៅលេងកម្សាន្តទេលោកកឹមសុខគឺជាម្ចាស់តូបលក់អាហារនៅឆ្នេរអូឈើទាលខេត្តព្រះសីហនុឲ្យដឹងថារយៈពេល2ថ្ងៃមកនេះមិនសូវមានទេសចរទៅលេងសមុទ្រដោយរាល់ឆ្នាំទេលោកថាតូបជាច្រើននៅឆ្នេរអូឈើទាលបានបិទចោលនៅថ្ងៃបុណ្យចូលឆ្នាំឯលោកក៏នៅលក់ដូរកំដរតូបដោយព្រោះមិនដឹងទៅណាអាជីវកររូបនេះប្រាប់ថាថ្ងៃទី2នៃពិធីបុណ្យចូលឆ្នាំនេះភ្ញៀវទៅលេងសមុទ្រស្ងាត់ជាងថ្ងៃធម្មតាទៅទៀតលោកថាសឹងតែមិនឃើញភ្ញៀវទេសចរជាជនជាតិខ្មែរទៅលេងគឺឃើញតែជនជាតិចិនមួយចំនួនទៅមុជទឹកលេងឯសភាពនៅក្រុងព្រះសីហនុក៏ស្ងាត់ជ្រងំដែរព្រោះមនុស្សម្នានាំគ្នានៅក្នុងផ្ទះជួបជុំគ្រួសាររៀងៗខ្លួនលក្ខណៈគ្រួសារសម្រាប់ជនជាតិខ្មែរយើងគឺអត់មានទេបើដូចថាជនជាតិចិនអាហ្នឹងមានមកមួយដែរមិនថាអត់សោះទេមានមកតុ2តុចឹងណាមិនដែលភាគច្រើនគឺការជនជាតិចិនមកគាត់នៅក្នុងក្រុងកំពង់សោមហ្នឹងក៏ដើរលេងមកតែថាគេបាត់កាស៊ីណូបាត់អីអស់ទៅនៅសល់ថាការងារគាត់ធ្វើស៊ីណូក្នុងក្រុងហ្នឹងគាត់ចេះនាំមិត្តភក្តិពួកម៉ាគាត់មកដើរកំសាន្តនៅមាត់សមុទ្រហ្នឹងមានខ្លះដែរបងមិនអត់ទេបាទនៅខេត្តទេសចរគឺខេត្តកំពតនិងខេត្តកែបក៏ពលរដ្ឋមិនធ្វើដំណើរទៅលេងកំសាន្តដែររមណីយដ្ឋានកែច្នៃជាប់មាត់សមុទ្រដៃព្រែកនៅខេត្តកំពតភ្នំបូកគោទឹកឈូនិងឆ្នេរកែបមិនទទួលបានអ្នកទេសចរទៅលេងកំសាន្តដូចរាល់ឆ្នាំទេលោកហេងសឿនជាអ្នកខេត្តកំពតប្រាប់ថានៅតាមដងផ្លូវគឺមានសភាពស្ងាត់ជ្រាបផ្សារនឹងបើកលក់ធម្មតាតែមិនសម្បូរមនុស្សចូលទិញឡើយឯហាងនៅជាប់មាត់ព្រែកកំពង់បាយម្ដុំសាលាខេត្តដែលជាទីប្រជុំជនរបស់អ្នកទេសចរក៏បានបិទអស់រីឯសួនច្បារជាប់មាត់ព្រែកដែលតែងតែមានមនុស្សម្នាទៅជួបជុំហាត់ប្រាណនិងលំហែកាយក៏គ្មានមនុស្សដែរនៅថ្ងៃបុណ្យចូលឆ្នាំនេះពីម្សិលមិញយើងឃើញថាពេលព្រឹកហ្នឹងដូចជាមិនមានអីទេដូចជាស្ងាត់ស្ងៀមធម្មតាដូចជាអត់មានកម្មវិធីបុណ្យអីចឹងណាហើយចាប់បានទេវតាចូលអីហ្នឹងយើងឃើញមានការរៀបចំទទួលទេវតាទទួលអីចឹងដែរហើយមានបាញ់ផៅបាញ់អីខ្លះៗដែរប៉ុន្តែដូចជាមិនទៅជាអត្តធិតអីប្រហែលទេចឹងណាហើយនៅពេលព្រឹកថ្ងៃនេះក៏ដូចជាអត់មានអីដូចតាមដងផ្លូវអីស្ងាត់ធម្មតាបាទតាមវត្តតាមបាអីក៏យើងអត់ឃើញមានឧបអយដែរនេះទៅក៏ដូចអត់មានចូលឆ្នាំអីចឹងណាចំណែកបងកំពង់ធំនិងខេត្តកំពង់ចាមវិញក៏មិនសូវមានមនុស្សធ្វើដំណើរនៅក្នុងថ្ងៃបុណ្យចូលឆ្នាំនេះដែរអ្នកភូមិខ្លះឲ្យដឹងថាមនុស្សម្នានាំគ្នាទៅខែស្រែចម្ការដោយសពថ្ងៃដោយមិនសូវធ្វើដំណើរទៅមកឬជួបជុំគ្នានៅតាមទីរមណីយដ្ឋានប្រវត្តិសាស្ត្រដោយរាល់ឆ្នាំទេបានលោកនេះកញ្ញាជនដែលធ្លាប់តែមកលេងស្រុកកំណើតជំរុញឲ្យលោកហ៊ុនសែនជំរុញឲ្យអាស៊ីរួមគ្នាប្រយុទ្ធនឹងជំងឺ Covid-19 ដើម្បីបញ្ជាផលប៉ះពាល់ធ្ងន់ធ្ងរដល់សេដ្ឋកិច្ចក្នុងឆ្នាំនេះពលរដ្ឋវងសុរសម្រាប់ចំនួនទៀតជាបាតខេត្តសៀមរាបវិញទទួលបានជាទេសចរនៅក្នុងខេត្តខ្លះនៅថ្ងៃទី2នៃពិធីបុណ្យចូលឆ្នាំនេះអ្នកធ្វើការវិស័យទេសចរនិងសន្តាគារនៅខេត្តសៀមរាបលោកហាំងរុន
ប្រាប់ថាអ្នកនៅតាមស្រុកក្នុងខេត្តសៀមរាបខ្លះបាននាំគ្នាដើរមើលប្រាសាទនៅថ្ងៃចូលឆ្នាំតែដើរដោយពាក់ម៉ាស់គ្រប់គ្នាដើរឆ្ងាយៗពីគ្នានិងធ្វើដំណើរដោយមធ្យោបាយរៀងៗខ្លួនព្រោះអ្នកបើករមាក់ម៉ូតូឌុបរថយន្តឈ្នួលបានផ្អាកទាំងអស់សឹងតែគ្មានអ្នកបន្តអាជីពសេវាដឹកជញ្ជូនភ្ញៀវទេសចរក្នុងថ្ងៃបុណ្យចូលឆ្នាំលោកហាងរុនបន្តថានៅក្រៅតំបន់អង្គរវិញអ្នកសៀមរាបនៅតែធ្វើដំណើរធម្មតាតែមានមនុស្សម្នាតិចតួចដែលធ្វើដំណើរចេញពីផ្ទះអត់ទៅច្រើនទេបងគឺវាលក្ខណៈធម្មតាគឺតែវារៀងច្រើនជាថ្ងៃធម្មតាបន្តិចហ្នឹងថ្ងៃចូលឆ្នាំណាដោយសារតែមួយយ៉ាងណាធ្វើសារអ្វីត្បិតពលរដ្ឋមិនបានទៅធ្វើបុណ្យនៅទីវត្តអារាមនិងលេងកម្សាន្តដោយរាល់ឆ្នាំក្តីប៉ុន្តែព្រះសង្ឃផ្ដល់ឱវាទថាពុទ្ធបរិស័ទអាចធ្វើពិធីបុណ្យចូលឆ្នាំនៅតាមផ្ទះរៀងៗខ្លួនបានដោយសំខាន់ត្រូវតាំងចិត្តឲ្យបានស្ងប់និងលះបង់អំពើអាក្រក់ពីឆ្នាំចាស់ចោលប្រព្រឹត្តអំពើល្អជំនួសវិញនៅក្នុងឆ្នាំថ្មីនេះព្រះសង្ឃលួនសវ៉ាតដែលតែងចូលរួមសកម្មភាពសង្គមផ្ដល់ឱវាទថាបើក្នុងឆ្នាំកន្លងផុតទៅចិត្តធ្លាប់មានលោភៈគឺការលោភលន់យកទ្រព្យសម្បត្តិអ្នកដទៃលួចប្លន់ដីធ្លីផ្ទះសម្បែងឬកាប់បំផ្លាញព្រៃឈើសម្បត្តិធម្មជាតិយកមកធ្វើជាប្រយោជន៍ផ្ទាល់ខ្លួនដូច្នេះចូលលះបង់កំហុសទាំងអស់នោះចោលហើយធ្វើអ្វីដែលល្អអ្វីដែលមានប្រយោជន៍ដែលនាំឲ្យមានសេចក្តីសុខដល់ក្រុមគ្រួសារនិងអ្នកដទៃនោះហើយជាអត្ថន័យការចូលឆ្នាំពិតប្រាកដព្រះអង្គជំរុញឲ្យពលរដ្ឋគួរតែអនុវត្តតាមការណែនាំរបស់អ្នកជំនាញផ្នែកសុខាភិបាលឲ្យបានខ្ជាប់ខ្ជួនដោយត្រូវចេះថែរក្សាសុខភាពលាងសម្អាតអនាម័យខ្លួនប្រាណឲ្យបានញឹកញាប់ជៀសវាងការធ្វើដំណើរឬនៅកន្លែងដែលមានមនុស្សច្រើនគួរពាក់ម៉ាស់ការពារមាត់និងច្រមុះពិសេសត្រូវនៅក្នុងផ្ទះឲ្យបានច្រើននិងមិនត្រូវប្រមូលផ្ដុំគ្នាទទួលទានគ្រឿងស្រវឹងជាក្រុមនិងដើរលេងនៅតាមទីកន្លែងដែលមានមនុស្សច្រើនកកកឡើយដើម្បីចូលរួមចំណែកបង្ការទប់ស្កាត់ជំងឺ COVID-19 ទាំងអស់គ្នាចា៎នាងខ្ញុំខែសុណងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីប្រជាជាតិខ្មែរប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មីឆ្នាំនេះក្នុងស្ថានភាពដែលមានជំងឺ COVID-19 កំពុងតែរាតត្បាតបាទក្រុមការងារអាស៊ីសេរីរបស់យើងខ្ញុំក៏ប្រឈមមុខនឹងគ្រោះថ្នាក់ពីការឆ្លងជំងឺនេះដោយលោកអ្នកនាងដែរតែទោះជាយ៉ាងណាខ្ញុំបាទតាំងនាមក្រុមការងារអាស៊ីសេរីទាំងអស់សូមបញ្ជាក់ជូនលោកអ្នកនាងថាពួកយើងនៅតែបន្តផ្សាយកម្មវិធីជូនលោកអ្នកនាងកញ្ញាដដែលមិនឲ្យអាក់ខានឡើយមិនតែប៉ុណ្ណោះទេយើងនឹងខិតខំបន្ថែមទៀតដើម្បីផ្សាយព័ត៌មានទាំងឡាយណាតាក់ទងទៅនឹងការព្យាបាលការថែរក្សាសុខភាពឲ្យជៀសផុតពីជំងឺ COVID-19 នេះបាទខណៈដែលយើងកំពុងតែប្រឈមមុខនឹងការលំបាកនេះខ្ញុំបាទក៏មានសេចក្តីរំភើបរីករាយណាស់ដែរដោយមានភ័ព្វវាសនាបានបំពេញការងារជាមួយក្រុមការងារយើងខ្ញុំដែលតែងតែពួតដៃគ្នាជួយគ្នាទៅវិញទៅមកទោះក្នុងកលៈទេសៈណាក៏ដោយដើម្បីស្វែងរកនិងផ្ដល់ព័ត៌មានដែលមានប្រយោជន៍ជូនលោកអ្នកនាងកញ្ញាជានិច្ចបាទខ្ញុំបាទក៏ឆ្លៀតឱកាសថ្លែងអំណរគុណដល់លោកអ្នកស្ដាប់និងអ្នកទស្សនាទាំងអស់ដែលតែងតែគាំទ្រនិងលើកទឹកចិត្តដល់ការផ្សាយនិងដល់ក្រុមការងាររបស់យើងបាទគឺការគាំទ្ររបស់លោកស្រីនេះហើយដែលជំរុញឲ្យពួកយើងកាន់តែខិតខំប្រឹងប្រែងកែលម្អនិងពង្រីកការផ្សាយរបស់យើងជាបន្តទៅទៀតឥតឈប់ឈរបាទតាមពិតអ្វីត្បិតតែខ្ញុំបាទព្រមទាំងក្រុមការងារយើងអាចមិនស្គាល់លោកអ្នកនាងកញ្ញាដោយផ្ទាល់មែនតែយើងហាក់បានជួបប្រស្រ័យរួមសុខរួមទុក្ខជាមួយគ្នារាល់វេលាហើយយើងហាក់បានចងសម្ព័ន្ធភាពជាមួយគ្នាដ៏រឹងមាំនិងផ្ដល់ប្រយោជន៍ផ្ដល់ការគាំទ្រឲ្យគ្នាទៅវិញទៅមកគឺអំណាចនៃសម្ព័ន្ធភាពដ៏រឹងមាំនេះហើយដែលធ្វើឲ្យយើងអាចជំនះបាននៅឧបសគ្គគ្រប់សពបែបយ៉ាងឆ្ពោះទៅកាន់ភាពល្អប្រសើរឡើងវិញទៅថ្ងៃមុខបាទជាថ្មីម្ដងទៀតតាំងនាមក្រុមការងាររបស់ខ្ញុំបាទទាំងអស់នៅអាស៊ីសេរីសូមទេវតាឆ្នាំថ្មីប្រទានពរជ័យជូនលោកស្រីនាងកញ្ញានិងក្រុមគ្រួសារនៅសុខភាពល្អសុវត្ថិភាពនិងភាពចម្រើនរុងរឿងក្នុងឆ្នាំថ្មីនេះនិងឆ្នាំខាងមុខទៀតបាទសូមអរគុណបាទលោកនាងកញ្ញាទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលរៀបចំជូនលោកខ្ញុំបាទជួនច័ន្ទបុតពីរដ្ឋធានី Washington សូមអញ្ជើញលោកនាងរងចាំស្ដាប់នីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនាពេលបន្តិចទៀតនេះវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនេះឱកាសនេះយើងនឹងមានវាគ្មិនពីររូបចូលរួមទី1គឺលោកបណ្ឌិតមាសនីបាទខ្ញុំបាទសូមជម្រាបសួរលោកបណ្ឌិតមាសនី
សូមជម្រាបសួរលោកជនយ៉ាងអត់បាទលោកបណ្ឌិតសុខសប្បាយឆ្នាំថ្មីបាទវាគ្មិនមួយរូបទៀតគឺលោកបណ្ឌិតអែមសវណ្ណរាលោកអែមសវណ្ណរាចូលជាមួយយើងតាមប្រព័ន្ធទូរស័ព្ទខ្ញុំបាទសូមជម្រាបសួរលោកបណ្ឌិតអែមសវណ្ណរាបាទជំរាបសួរហើយក៏លោកបានអត់ទាន់បានដិតមិនហ៊ានទទួលបាទអរគុណបាទលោកអែមសវណ្ណរាជូនពរឆ្នាំថ្មីផងលោកបាទជូនពរឆ្នាំថ្មីជូនពរបាទរបស់អាជីវកម្មទាំងអស់បាទអរគុណនៅក្នុងពិធីឆ្នាំថ្មីឆ្នាំនេះហើយបើសិនជាអ្នកដែលមិនធ្លាប់ឆ្លងកាត់របបខ្មែរក្រហមទេនេះគឺជាទី1ហើយក្នុងឆាកជីវិតរបស់គាត់អ្នកដែលមានអាយុ40ឆ្នាំចុះនឹងដែលពិធីបុណ្យចូលឆ្នាំនឹងគឺមិនអាចជួបជុំបងប្អូនញាតិមិត្តហើយធ្វើដំណើរអីបានហើយជាពិសេសទៅទៀតនឹងគឺថាសូម្បីតែទៅវត្តអារាមអីហ្នឹងក៏មិនបានដែរក្រៅតែពីគាត់ឃុំខ្លួនឯងដែលគោរពតាមវិជ្ជាអ្នកឯកទេសវិទ្យាសាស្ត្រថាកុំឲ្យចេញដើម្បីជៀសវាងកុំឲ្យការកាត់បន្ថយការឆ្លងរីករាលដាលអីហ្នឹងក៏មានចរាចរណ៍របស់រដ្ឋាភិបាលចេញមកគឺមិនឲ្យធ្វើដំណើរចេញក្រៅក្រុងពីខេត្តមកក៏មិនឲ្យចូលក្រុងពីក្រុងមិនឲ្យចេញទៅខេត្តហើយធ្វើដំណើរពីខេត្តមួយទៅខេត្តមួយហ្នឹងក៏មិនបានដែរតើវិធានការទាំងអស់នេះបើតាមលោកទាំងពីរដែលជាអ្នកតាមដានមើលឃ្លាំមើលបញ្ហាសង្គមនឹងតើបញ្ហាទាំងនេះនឹងអាចមានប្រសិទ្ធភាពនឹងអាចជួយទប់ស្កាត់ការរីករាលដាលការឆ្លងជំងឺ COVID-19 នឹងបានទេបាទសូមអញ្ជើញលោកបណ្ឌិតមាសនេះបាទសូមជម្រាបសួរលោកជនយ៉ាងម្ដងទៀតបាទសម្រាប់ខ្ញុំមើលវិធានការរបស់រដ្ឋាភិបាលមកដល់ពេលនេះគឺបានផ្ដោតទៅលើមុខមួយពីរគឺសមរភូមិមុខហើយនិងសមរភូមិក្រោយបាទសមរភូមិមុខគឺសំដៅទៅលើការប្រយុទ្ធចំមុខជាមួយនឹង COVID-19 តែម្ដងហើយនឹងសមរភូមិក្រោយហ្នឹងគឺការត្រៀមខ្លួនក្នុងការឆ្លើយតបទៅនឹងវិបត្តិសេដ្ឋកិច្ចដែលវាកើតឡើងលឿនខ្លាំងពេកដោយសារតែវិបត្តិ COVID យើងដឹងហើយថាប្រទេសកម្ពុជាពីមុនមកបានត្រៀមខ្លួនសម្រាប់តែការបាត់បង់ PPA 20% ទេបាទក៏ប៉ុន្តែពេលដែលជំងឺ COVID-19 នេះមកគឺវាបានប្រទេសតាមវត្តសាមប្រទេសតាម0.3វិញក៏បានដែរតែរយៈដោយសារតែសម្រាប់សមរភូមិមុខការប្រយុទ្ធរបស់ COVID នេះយើងឃើញថារដ្ឋាភិបាលបានខំប្រឹងមានវិធានការឥឡូវគាត់មក0.8 413 សម្ដេចសុខឆេងបានលើកឡើងអញ្ចឹងថារដ្ឋាភិបាលបានសារភាពថាវិធានការដូចជាការរាំងហាម5បំរាមគោចរមិនឲ្យមនុស្សដើរពីខេត្តមួយទៅខេត្តមួយនេះហាក់ដូចជាមិនសូវមានប្រសិទ្ធភាពខ្ពស់ទេបាទហើយដូចតាមខ្ញុំជួបជាមួយនឹងមន្ត្រីដែលធ្វើការនៅតាមតំបន់ខាមខត់មួយចំនួនហ្នឹងគាត់ថាបើនិយាយពីប្រសិទ្ធភាពហ្នឹងបានប្រហែលជា20ទៅ30% ប៉ុណ្្នឹងឯងបាទដោយសារអីដោយសារតែពលរដ្ឋខ្មែរយើងគាត់អត់ទាន់មានវិន័យហើយហាក់ដូចជាគាត់គិតគូរអំពីបញ្ហាសេដ្ឋកិច្ចនេះវាធំជាងរឿងខ្លាចមេរោគហ្នឹងណាបាទយើងលើកឧទាហរណ៍ដូចជាអ្នកដែលនៅភ្នំពេញកាលពីថ្ងៃយប់ទី1ពេលដែលមានការប្រកាសបិទបំរាមគោចរម៉ោង12យប់ថ្ងៃទី9ណានេះគឺអ្នកដែលមនុស្សដែលស្ទុះចេញហក់ចេញពីភ្នំពេញទៅហ្នឹងគឺមិនមែនសិទ្ធិកម្មកររោងចក្រទេបាទព្រោះយើងដឹងហើយថាមានមនុស្សរាប់សែនអ្នកដែលមកពីតំបន់ខេត្តនានាមករកស៊ីក្នុងករណីជារកស៊ីក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធនឹងច្រើនណាស់នៅភ្នំពេញបាទអញ្ចឹងនៅពេលដែលមានការបិទបំរាមគោចរគឺពលរដ្ឋទាំងអស់ដែលមករកស៊ីនៅក្នុងមុខរបរក្រៅប្រព័ន្ធក្រៅពីរោងចក្រនេះគឺគាត់ត្រូវតែស្ទុះទាទៅជួបជុំគ្រួសាររបស់គាត់វិញឲ្យទាន់មុនពេលនៃការបិទនៃការចាប់ផ្ដើមបំរាមគោចរបាទនេះជាទស្សនវិជ្ជាដែលយើងមើលហើយមួយទៀតដែរគឺអ្នកដែលនៅក្រៅប្រព័ន្ធទាំងអស់នេះជាអ្នកដែលរងគ្រោះមុនគេព្រោះពួកគាត់ហ្នឹងរកស៊ីគឺពឹងទៅលើរោងចក្រពឹងទៅលើវិស័យផ្សេងកាលណាមនុស្សលែងធ្វើដំណើរគេបិទគ្រប់ច្រកលហកហើយទីក្រុងខ្លាយទីតំបន់ស្ងាត់ចងំហើយគឺគាត់ហ្នឹងអត់មានរកអីបានទេអញ្ចឹងបើសិនជាគាត់បខំចិត្តនៅភ្នំពេញតទៅទៀតគាត់ត្រូវដាច់បាយហើយក៏មិនបានទៅនៅជាមួយនឹងគ្រួសារជុំគ្នាដែរហើយភាគច្រើននៃពាក្យដែលគាត់ប្រើច្រើនថាយើងទៅឲ្យហើយទៅបើមិនជាបាននៅជុំគ្នាជាមួយប្រពន្ធកូនហើយអត់ឃ្លានមានស៊ីអីនៅជុំគ្នាបាទនេះជាការលំបាកមួយដែលធ្វើឲ្យពួកគាត់នឹងត្រូវតែសុស្ទាទៅមិនឲ្យបានដល់ផ្ទះនឹងមុនពេលដែលបំរាមគោចរបាត់ទៅណាប៉ុន្តែនៅក្នុងនេះខ្ញុំមើលទៅក៏រដ្ឋាភិបាលក៏មានការពិបាកច្រើនដែរនៅក្នុងការអនុវត្តនៅវិធានការនឹងឲ្យបានតឹងរឹងណាបើតាមខ្ញុំមើលដោយសារវាប្រទេសយើងវាចេះប្រទេសយើងដោយសារប្រទេសយើងមុនពេលដែលមានកូវីដយើងក៏មានវិបត្តិនយោបាយជាមួយគ្នាផងដែរ
បាទចឹងការអនុវត្តនៅវិធានការតឹងតែងទាំងឡាយណាហ្នឹងគឺតែងតែត្រូវមានការប្រយ័ត្នប្រយែងមិនអាចធ្វើបានយើងមើលដូចនៅឥណ្ឌាអីមានទិញវាយតាមតូបវាយនៅតាមផ្ទះអីខ្ញុំគិតថានៅក្នុងប្រទេសកម្ពុជាដោយសារតែយើងវាមិនទាន់មានការឯកភាពជាតិហើយមានការដូចថាដំណោះនយោបាយនេះវាស្រួយស្រាវវាស៊ីជម្រៅពេកអញ្ចឹងសូម្បីតែការអនុវត្តនៅក្នុងវិស័យគ្រប់គ្រងកូវីដនេះក៏អត់ទាន់ហ៊ានធ្វើឲ្យដូចប្រទេសគេដែរបាទនេះជារឿងដែលខ្ញុំមើលណាបាទហើយរដ្ឋាភិបាលក៏បានចេញដែរគេថានៅក្នុងដំណាក់កាលដំបូងទោះបីប្រទេសយើងមិនទាន់ដាក់ក្នុងគ្រាអាសន្នក៏ដោយក៏ប៉ុន្តែការដាក់បំរាមគោចរហ្នឹងគឺក្រសួងមហាផ្ទៃបានចេញនៅវិធានការឲ្យគឺមិនឲ្យប្រើអំពើហិង្សាណាមួយមកលើពលរដ្ឋទេនៅក្នុងគណៈនៃការបំរាមគោចរនឹងបានតែអញ្ចឹងទៅវាធ្វើឲ្យការអនុវត្តនៃការរឹតបន្តឹងបំរាមគោចរនឹងមិនអាចធ្វើទៅបានមានប្រសិទ្ធភាពដោយការគ្រោងទុកទេបាទនេះជាបាទសំទោសលោកបណ្ឌិតមាសនេះនៅពេលដែលតង្ហាលខ្ញុំដឹងថាខែ4នេះនៅប្រទេសកម្ពុជាយើងនឹងបែបក្តៅសម្បើមណាស់ប៉ុន្តែរាល់ពេលដែលតង្ហាលវាបក់មកបែរជាវារេនៅពេលហ្នឹងយើងរៀងដាច់ពីលោកបណ្ឌិតបន្តិចបាទខ្ញុំសូមបាត់តង្ហាលនេះបាទសូមទោសទៅចុះលោកបណ្ឌិតបាទលោកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់អាស៊ីសេរីនេះឱកាសនេះដោយលោកនាងបានជ្រាបហើយពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រយើងនឹងផ្សាយ90នាទីតែម្ដងគឺ1ម៉ោងដំបូងហើយ60នាទីដំបូងគឺយើងផ្សាយបានដល់លោកនាងកញ្ញាដែលស្ដាប់តាមប្រព័ន្ធស្ដាប់តាមវិទ្យុរលកធាតុអាកាសខ្លីដែរហើយយើងនឹងបន្ថែម30នាទីទៀតដើម្បីសម្រាប់លោកនាងកញ្ញាដែលតាមដានការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook ហើយនិង YouTube ហើយរាត្រីនេះក៏ដូចរាត្រីសពមួយដងដែរយើងនឹងមានផ្សាយ90នាទីគឺមានបន្ថែមការផ្សាយក្រៅពីការផ្សាយវិទ្យុនេះទៅហើយនៅក្នុងការបន្ថែម30នាទីឬក៏អាចឈានទៅដល់40នាទីចុងក្រោយនេះលោកមួងណារ៉េតនឹងមករាយការណ៍ជូនអំពីជំងឺកូវីដ អំពីបច្ចុប្បន្នភាពនៃជំងឺ COVID-19 នេះនៅក្នុងប្រទេសកម្ពុជាផងហើយនឹងការវិវត្តនានាតាក់ទងទៅនឹងការសិក្សារកឃើញថ្មីជំវិញជំងឺ COVID-19 នេះផងហើយបន្តមកទៀតយើងក៏នឹងមានបទសម្ភាសន៍ជាមួយនឹងប្រដេជគុណមួយអង្គដែលមានចំណេះវិជ្ជាជ្រៅជ្រះតាក់ទងទៅនឹងប្រពៃណីវប្បធម៌សាសនាក្នុងពិធីបុណ្យចូលឆ្នាំហើយក៏នឹងរៀបរាប់អំពីរបត់ថ្មីការកែប្រែថ្មីឲ្យសមទៅនឹងកលៈទេសៈដែលកំពុងតែមានជំងឺរាតត្បាត COVID-19 នេះតើអាចធ្វើបែបណាហើយអាចនៅតែប្រកាន់នៅប្រពៃណីទំនៀមទម្លាប់បានបាទនេះគឺជាការផ្សាយបន្តរបស់យើងទៅទៀតនៅក្នុងកម្មវិធីទូរទស្សន៍របស់អាស៊ីសេរីនារាត្រីនេះឥឡូវខ្ញុំបាទងាកមកកាន់វាគ្មិនកិត្តិយសយើងទាំងពីរវិញតែម្ដងខ្ញុំបាទចាប់អារម្មណ៍លោកបណ្ឌិតមាសនេះមានប្រសាសន៍ថាប្រសិទ្ធភាពនឹងមិនសូវបានខ្ពស់ណាស់ណាទេបើសិនជាខ្ញុំស្ដាប់មិនច្រឡំទេលោកបណ្ឌិតផ្អែកទៅលើហេតុផល2ហេតុផលទី1គឺថាមកពីបញ្ហាសេដ្ឋកិច្ចនឹងគឺថាបញ្ហាកាពះបញ្ហាឆ្នាំងបាយនឹងវាសំខាន់មនុស្សត្រូវតែបង្ខំចិត្តហើយបញ្ហាទី2នឹងគឺមិនមានការរដ្ឋបិទទេតាមក្រសួងមកគឺគ្រាន់តែដាក់បញ្ជាទេប៉ុន្តែមិនឲ្យមានធ្វើទុកបុកម្នេញធ្វើទរណកម្មអីបើសិនជាអ្នកដែលមិនអនុវត្តតាមមិនចឹងលោកបណ្ឌិតដែលមានប្រសាសន៍បាទក្រសួងមហាផ្ទៃបានចេញប្រកាសនឹងបាទហើយបើគ្រាន់តែចេញអញ្ចឹងហើយតាមពិតនឹងប្រកាសជាអនុវត្តតាមសេចក្តីប្រកាសរបស់ក្រសួងមហាផ្ទៃនឹងដែរទេឬមួយក៏មានអំពើហិង្សាឯណាមានការធ្វើទរណកម្មទៅលើប្រជាពលរដ្ឋណាដែលមិនស្ដាប់ដែរទេបាទមកដល់ពេលនេះក្រែងលោកមានករណីណាដែលខ្ញុំមិនបានទទួលប៉ុន្តែតាមសង្កេតរបស់ខ្ញុំហាក់ដូចជាមិនទាន់មានឮសូរករណីនៃការធ្វើទុកបុកម្នេញណាមួយដែលហាក់คล้ายទៅជាអំពើហិង្សាទេបាទយើងលើកឧទាហរណ៍ដូចជានៅកំពង់សោមថ្ងៃនេះគឺមានឡានធំមួយដែលលួចដឹកពលរដ្ឋហ្នឹងដាក់នៅក្នុងឡានបាទស្ដាប់ខ្ញុំបានទេបានច្បាស់ល្អបាទមានឡានធំមួយដឹកកម្មករប្រហែលជា50នាក់នឹងដាក់ក្នុងឡានធំហើយគ្របចិត្តប៉ុន្តែចៃដន្យត្រូវបានគេរកឃើញដូច្នេះក្នុងករណីហ្នឹងគឺតាមខ្ញុំដឹងគឺសមត្ថកិច្ចហ្នឹងបានឲ្យឡានហ្នឹងត្រឡប់ទៅក្រោយវិញទៅនៅកន្លែងដើមវិញហើយមិនទុកចិត្តទៀតគឺជូនទៅដល់កន្លែងនោះហើយបានវិលមកវិញទៀតបាទនេះជាខ្ញុំឃើញមានការប្រឹងប្រែងច្រើនប៉ុន្តែបើនៅតាមជនបទអីវិញក៏ខ្ញុំឃើញមានការប្រយ័ត្នដែរព្រឹកមិញខ្ញុំឆ្លៀតទៅវត្តមួយផ្លែតដែរដើម្បីទៅប្រគិនចង្ហាន់លោកគឺនៅវត្តនឹងស្ងាត់ណាស់
ហើយការប្រគិនចង្ហាន់លោកហ្នឹងក៏លោកមិនទទួលចង្ហាន់នឹងចិត្តដែរគឺដាក់ប្រហែលជា1ម៉ែត្រកន្លះហើយការប្រគិនតាមធម្មតាតើតែប្រសង់នឹងប៉ះជាមួយនឹងចានស្រាក់របស់យើងអានឹងបានយើងហៅថាប្រគិននៅក្នុងលក្ខខណ្ឌហ្នឹងគឺព្រះអង្គមិនយកប្រហោះរបស់ព្រះអង្គហ្នឹងមកលោកទទួលទេគឺយកឈើហ្នឹងមានប្រវែងប្រហែលជា1ម៉ែត្រកន្លះទទួលចង្ហាន់ហ្នឹងទៅហើយអ្នកដែលទៅអង្គុយបាំងស្គរហ្នឹងគឺគេសុំឲ្យអង្គុយឃ្លាតវា1ម៉ែត្របាទហើយនៅតាមផ្លូវក៏ខ្ញុំឃើញមានពជាការពារហ្នឹងបានចេញធ្វើការដែលល្ងាចសម្បីតែល្ងាចមិញចិត្តយប់ហើយហ្នឹងក៏ឃើញពជាការពារហ្នឹងចេញដើរតាមផ្លូវដើម្បីតាមដានមើលអ្នកដែលផឹកស៊ីអីនៅតាមផ្ទះតាមអីហ្នឹងដើម្បីហាម5មិនឲ្យមានណាបាទនឹងតែខ្ញុំឃើញហើយដូចជាកន្លែងហែវទឹកកន្លែងធ្លាប់មនុស្សទៅលេងទឹកអីនៅខាងបាត់ដំបងនៅសេកសកយើងជាការស្វែងគឺគេបិទទាំងស្រុងតែម្ដងបាទមានឡានទេសចរអីចង់ទៅហែវទឹកដែរប៉ុន្តែត្រូវបានអាជ្ញាធរមូលដ្ឋានហ្នឹងរុញច្រានមកវិញទៅហើយក៏ដាក់លបងរៀបរៀងមិនឲ្យចូលទៅបាទនេះជាអ្វីដែលយើងបានឃើញបាទក្នុងកលៈទឹកតនេះបាទលោកបណ្ឌិតមាសនេះបើស្ដាប់ទៅនឹងជាទូទៅនឹងអ្នកក្រនឹងត្រូវតែរងគ្រោះជានិច្ចអញ្ចឹងពីព្រោះបើស្ដាប់ទៅថាការដែលរារាំងការដែលមិនឲ្យធ្វើចរាចរណ៍អីកុំឲ្យចេញទៅនេះនឹងគឺថាវាបញ្ហាកាពះនឹងវាធំជាងអ្នកដែលត្រូវចេញរកស៊ីអាបញ្ហាសេដ្ឋកិច្ចនឹងវាធំជាងដូច្នេះបើសិនជាអ្នកមាននឹងគេមានលុយមានកាក់ហើយគេអាចនៅសង្ងំក្នុងផ្ទះបានអ្នកក្រនឹងត្រូវតែបខំមុខចេញភាសាសាមញ្ញថានៅក្នុងផ្ទះក៏ងាប់ចេញទៅក៏ងាប់នឹងសុខចិត្តតែចេញទៅជាងណាដូច្នេះនឹងអ្នកក្រនឹងត្រូវតែទទួលរងគ្រោះនឹងតែរហូតតែអញ្ចឹងទៅតើធ្វើម៉េចដើម្បីឲ្យអាចមានប្រសិទ្ធភាពបានលោកបណ្ឌិតមាសនេះខ្ញុំសូមមកសំណួរទៀតមុននឹងឈានចូលទៅដល់លោកវាគ្មិនយើងអែមសវណ្ណារាមមួយទៀតបាទបើយើងមើលពីប្រៀបធៀបរវាងអ្នកក្រហើយនៅប្រទេសក្រីក្រមិនខុសគ្នាបាទនៅពេលដែលយើងជួបប្រទះជំងឺនេះគឺស្អីក៏ពិបាកដែរបាទមិនថាពលរដ្ឋដែលក្រគឺពិបាកដោយសារមានជំងឺរីឯប្រទេសក្រីក្រក៏ពិបាកដោយសារមានជំងឺដែរបាទហើយក្នុងពេលបច្ចុប្បន្ននេះបើយើងមើលអំពីសេដ្ឋកិច្ចដែលវាត្រូវបាត់បង់ហ្នឹងមែនទែនទៅអ្នកដែលលក់ដូរនៅតាមផ្សារអ្នករកស៊ីដូចជាកម្មករដែលធ្វើការឲ្យគេនៅតាមហាងកាទៀវហាងអីហ្នឹងគាត់និយាយប្រាប់ខ្ញុំនេះថាគាត់នឹងវាខ្លាចហ្នឹងវាពោះពីខ្លាចប៉ុន្តែมันមានជំរឿសបើកាលណាគាត់ឈប់រងថ្ងៃហ្នឹងបានន័យថាស្អែកត្រូវអត់បាយបាទអញ្ចឹងក៏ចេះតែបខំមកបំរើភ្ញៀវនៅតាមហាងកាទៀវហាងអីទៅដើម្បីយកទៅចិញ្ចឹមកូនហើយក្នុងហ្នឹងមានអ្នកខ្លះក៏គ្នាទទួលរងដែរដោយសារតែហាងកាទៀវណាដែលធំធ្លាប់មានអ្នកបំរើធ្វើការនឹងច្រើនហ្នឹងក៏ត្រូវបិទទ្វារដែរព្រោះគេក៏ខ្លាចដែរបាទតែបិទទ្វារគឺគ្នាអត់មានជំរឿសណាក្រៅពីរឿងត្រឡប់ទៅផ្ទះវិញទេបាទអាទៅនឹងដែលខ្ញុំមើលយើងបាននាំគ្នាមានការព្រួយបារម្ភតែទៅលើកម្មករទេណាតែឬក៏វិស័យទេសចរវិស័យខារ៉ាអូខេឬក៏វិស័យកាស៊ីណូប៉ុន្តែយើងអាចបានគិតអំពីពលរដ្ឋភាគច្រើនដែលក្នុងវិស័យក្រៅប្រព័ន្ធហើយអ្នកដែលរស់ស៊ីនៅក្នុងវិស័យក្រៅប្រព័ន្ធនេះគឺច្រើនតែសិតជាអ្នកដែលក្នុងស្ទាប់អ្នកក្របំផុតដែលគ្នារកបានព្រឹកនេះសម្រាប់ហូបល្ងាចដល់ល្ងាចសម្រាប់ហូបស្អែកបាទអញ្ចឹងទៅអ្នកនឹងឯងដែលត្រូវទទួលរងគ្រោះមុនគេបាទហើយបើយើងមើលអ្នកលក់ដូរនៅផ្សារវិញមែនតើទៅគាត់អ្នកខ្លះមួយចំនួន 50% ហ្នឹងគាត់បិទតូបរបស់គាត់ហ្នឹងតាំងពីមួយខែមុននោះបាទហើយមកដល់ឥឡូវនេះមានអ្នកខ្លះដែលខ្ញុំស្គាល់ហ្នឹងគ្នាអត់ដែលបានរកអីបានមួយរៀលទេគឺនៅសង្ងំទៅនឹងផ្ទះបើទៅលក់ទី1ខ្លាចឆ្លងប៉ុន្តែទី2ទៀតបើទៅលក់ក៏អត់មានអាណាមកទិញដែរបាទគឺមនុស្សហ្នឹងទៅមួយនៅផ្សារហ្នឹងគឺតិចមែនតើបាទចឹងបានថាវាបញ្ហាប៉ះពាល់សេដ្ឋកិច្ចនេះខ្ញុំមើលនៅស្រុកខ្មែរទោះបីជំងឺស្រុកយើងវានៅតិចយើងមានត្រឹមតែ100នាក់ជាងវាហាក់ដូចជាការចម្លងនឹងវាយឺតក៏ប៉ុន្តែការប៉ះពាល់សេដ្ឋកិច្ចនេះវាហាក់ដូចជាធំជាងគេបាទហើយយើងដឹងហើយថានៅក្នុងប្រទេសដែលក្រីក្រដូចយើងនេះគឺនៅពេលដែលយើងមានជួបនៅវិបត្តិបែបនេះគឺយើងពិបាកចឹងបាទខ្ញុំចែកអំពីសមរភូមិបច្ចុប្បន្ននេះគឺមានសមរភូមិមុខហើយនិងសមរភូមិក្រោយហើយសប្តាហ៍ថ្ងៃនេះយើងឃើញថារដ្ឋាភិបាលក៏មានការពិបាកដែរក្នុងការជំរុញទៅសមរភូមិមុខមានវិធានការឬក៏មានគោលនយោបាយដូចគេដូចឯងដែរប៉ុន្តែដល់សមរភូមិក្រោយសេដ្ឋកិច្ចយើងមិនសូវរឹងមាំដូច្នេះយើងឃើញថាចេញរាល់វិធានការទាំងឡាយណាដែលចេញមកហ្នឹងគឺច្រើនតែមិនសូវជាចេញអីឲ្យច្បាស់លាស់មកទេឧទាហរណ៍ថាមានលុយប៉ុណ្ណេះ100លានសម្រាប់ធ្វើកិច្ចការនេះក៏ប៉ុន្តែអត់មានចេញជាគោលការណ៍ច្បាស់លាស់ថាលុយហ្នឹងយកទៅចែកអីយ៉ាងម៉េចយកទៅធ្វើការយ៉ាងម៉េចដូចជាយើងឃើញនៅប្រទេសដទៃប្រទេសថៃប្រទេសវៀតណាមឬសហរដ្ឋអាមេរិកអីឬក៏នៅប្រទេសបារាំងអីហ្នឹងគេតែប្រកាស
ជាក់លាក់មកថាអ្នកដែលអត់ការងារធ្វើត្រូវទទួលប៉ុណ្ណេះតែម្ដងតែសោកយើងដូចជាអត់ទាន់ឃើញមានអីឲ្យច្បាស់លាស់ទេក្រៅពីរឿងការប្រកាសជួយទៅកម្មករប្រមាណជា 40% ហើយនឹងក្រមវិស័យទេសចរក៏ប៉ុន្តែអ្នកដែលរងប៉ះពាល់ធំជាងគេសប្តាហ៍ថ្ងៃហ្នឹងដែលធ្ងន់ជាងគេហ្នឹងគឺក្រមអ្នកសេដ្ឋកិច្ចរស់ស៊ីសេដ្ឋកិច្ចក្រៅប្រព័ន្ធនេះវិញទេដែលទទួលរងធ្ងន់ជាងគេហើយគ្នាមិនដឹងជាមាត់តាមណាអ្វីខាងទេសចរខាងកម្មករអាហ្នឹងខាងកម្មករគេមានសហជីពរបស់គេបាទប៉ុន្តែអ្នកក្រៅប្រព័ន្ធនេះគ្នាមានការពិបាកក្នុងការស្រែកហើយមិនមានជំរឿនអីក្រៅពីរឿងវិលត្រឡប់ទៅរស់ជាមួយនឹងគ្រួសារវិញនេះជាទស្សនវិជ្ជាដែលយើងឃើញហើយខ្ញុំនិយាយនេះមិនមែនមានបំណងញុះញង់អីទេគឺវាជារឿងពិតដែលហើយខ្ញុំគិតថាមិនមែនតែខ្ញុំទេដែលយល់រឿងហ្នឹងពលរដ្ឋបងប្អូនពលរដ្ឋទូទៅក៏យល់ឃើញដូចគ្នាចឹងដែរបាទសូមអរគុណបាទអរគុណលោកបណ្ឌិតឥឡូវខ្ញុំចង់ស្ដាប់ទស្សនៈរបស់លោកអែមសវណ្ណារាវិញម្ដងលោកអែមសវណ្ណារាតើលោកគិតថាតើការដែលបិទបំរាមហើយមនុស្សមិនអាចចេញកុំឲ្យចេញទៅក្រៅដើម្បីទប់ស្កាត់ការរីករាលដាលនេះតើលោកគិតថាមានប្រសិទ្ធភាពឬមិនសូវមានប្រសិទ្ធភាពដោយលោកបណ្ឌិតមាសនេះមានប្រសាសន៍ដែរទេបាទសូមជឿខ្ញុំគិតថាការសម្រេចចិត្តរបស់រដ្ឋាភិបាលនៅក្នុងការបិទបំរាមគោចរការឆ្លងកាត់ពីខេត្តមួយទៅខេត្តមួយនេះមានប្រសិទ្ធភាពល្អខ្ញុំគិតថាមានកិច្ចការមួយដែលរដ្ឋាភិបាលចាត់វិធានការបានក៏ប៉ុន្តែហាក់ដូចជាយឺតបន្តិចដែលទស្សនៈខ្ញុំផ្ទាល់ខ្ញុំគិតថារដ្ឋាភិបាលជាទូទៅបារម្ភទៅលើការសាយភាយការរីករាលដាលហ្នឹងគឺជាពិសេសគឺការបងប្អូនកម្មករពលករដែលមកពីថៃហើយចូលមកកម្ពុជាហើយគិតទៅចូលតាំងពីចុងខែ3មកហើយរដ្ឋាភិបាលទៅចំណាត់ការនៅមុនចូលឆ្នាំខ្មែរនេះខ្លាចកម្មករខ្មែរយើងនៅភ្នំពេញហ្នឹងទៅខេត្តហ្នឹងអាចប៉ះពាល់ឬក៏ឆ្លងហើយយកមកវិញអាចចែកចាយភាយអីយ៉ាងទៀតក៏ប៉ុន្តែការដាក់វិធានការនេះវាជាកិច្ចការល្អប៉ុន្តែហាក់ដូចជាយឺតបន្តិចហើយការកម្រិតតាមថ្ងៃ16ខ្ញុំគិតថាមិនសូវជាតែមានប្រសិទ្ធភាពពេញលេញទេបើសិនបើយើងគិតថាថ្ងៃ16ចុះអ្នកដែលមកត្រឡប់មកវិញឧទាហរណ៍បើសិនគាត់ឆ្លងអីទៅមិនសាយភាយហើយយើងអត់មានវិធានការអីណាទៅ guarantee ឬហៅថាដាក់គាត់ដាច់ដោយឡែកអី14ថ្ងៃអីទៀតអាហ្នឹងជាឧបសគ្គជាបញ្ហាចោទច្រើនហើយការមានវិធានការយើងឃើញសកលលោកគេធ្វើតែក្របខ័ណ្ឌពិភពលោកទាំងតំបន់គឺធ្វើហើយកម្ពុជាធ្វើខ្ញុំគិតថាល្អប៉ុន្តែគាត់ហាក់ដូចជាយឺតបន្តិចហើយបាទក៏ប៉ុន្តែលោកអែមសវណ្ណរាលោកមានប្រសាសន៍ថាទី1យឺតបន្តិចហើយទី2ទៀតហ្នឹងគឺមានរយៈពេលខ្លីគឺរហូតត្រឹមតែថ្ងៃទីពាក់កណ្ដាលអាធ្រាត្រថ្ងៃទី16ខែមេសាទេក៏ប៉ុន្តែបើសិនជាពិនិត្យសភាពជាក់ស្ដែងទៅលើស្ថានភាពជីវភាពរបស់ប្រជាពលរដ្ឋវិញនោះអ្នកខ្លះដែលយើងអ្នកយកព័ត៌មានតែងតែសម្ភាសនឹងថាពួកគាត់មិនអាចសង្ងំនៅក្នុងផ្ទះហ្នឹងបានយូរទេពីព្រោះថាដោយលោកបណ្ឌិតមាសនេះមានប្រសាសន៍មិញហ្នឹងអញ្ចឹងបញ្ហាកាពះវាតាក់ទងនឹងបញ្ហាកាពះដូច្នេះទន្ទឹមគ្នានឹងចាត់វិធានការនឹងឲ្យបានលឿនចាប់ផ្ដើមបើកប្រទេសជាតិធ្វើដំណើរចេញរកស៊ីនឹងឲ្យបានលឿននឹងក៏ត្រូវតែគិតគូវាតាក់ទងទៅនឹងការដែលសេដ្ឋកិច្ចនឹងដែរហើយដែលរដ្ឋាភិបាលប្រហែលជាក្របិទហើយឆាប់បើកវិញនឹងហើយបើសិនជាក្របិទហើយឆាប់បើកវិញបែបនេះនឹងតើវានឹងអាចទប់ស្កាត់នឹងបានប៉ុណ្ណាដែរលោកបណ្ឌិតលោកអែមសវណ្ណរាថាវាអត់អាចទប់ស្កាត់បានទេបើសិនជាក្របិទហើយឆាប់បើកបែបនេះក៏ប៉ុន្តែបើសិនជាបើកលឿនឆាប់បិទហើយទុកយូរពេកទៅវាប៉ះពាល់នឹងជីវភាពតើជំរឿសមួយណាដែលគួរនឹងជ្រើសរើសលោកបណ្ឌិតលោកអែមសវណ្ណរាបាទខ្ញុំគិតថាទោះបីជាវិធានការវាមានលំបាកក្នុងការជំរឿសសម្រាប់រដ្ឋាភិបាលក្នុងការប្រតិបត្តិប៉ុន្តែជំរឿសនេះគឺជាវិធានការមួយដែលអត់មានជំរឿសអីប្រសើរជាងជំរឿសនៃការបិទបំរាមគោចរបណ្ដោះអាសន្ននេះហើយចាំមើលសភាពការរហូតដល់ថ្ងៃ15 16បើសិនបើជាការឆ្លងនៅក្នុងក្របខ័ណ្ឌសហគមន៍នឹងមិនមានតែរីកសាយភាយច្រើនទេខ្ញុំគិតថាការបើកបំរាមគោចរតាមការប្រកាសរបស់រដ្ឋាភិបាលនៅជាប្រក្រតីធម្មតាឡើងវិញក៏ប៉ុន្តែបើសិនបើមានការប្រែប្រួលការឆ្លងនៅក្នុងក្របខ័ណ្ឌសហគមន៍នៅតាមខេត្តនៅតាមជនបទខ្ញុំគិតថាបំរាមគោចរនឹងអាចមានការកែតម្រូវកែប្រែតទៅទៀតពីព្រោះជាការទប់ស្កាត់វិធានការគឺរដ្ឋាភិបាលធ្វើគ្រប់វិធីសាស្ត្រឬក៏របៀបដែលអាចធ្វើទៅបាននេះជាយន្តការមួយដើម្បីគេហៅថារក្សានៅអញ្ជើញលោកអែមសវណ្ណរាយើងលែងលឺមករយៈហើយបានខ្ញុំចង់និយាយថាក្របខ័ណ្ឌសន្តិសុខជាតិហ្នឹងគឺយើងចង់បញ្ជាក់ថាវាមានពីរតាមពិតយើងបញ្ជាក់ថាសន្តិសុខបែបប្រពៃណីសន្តិសុខមិនប្រពៃណីសន្តិសុខហើយការឆ្លងពី COVID-19 នេះអាហ្នឹងជាសន្តិសុខមិនប្រពៃណីគេហៅថា
security non-traditional security ហើយបាទហ្នឹងជាកិច្ចការមួយដែលរដ្ឋាភិបាលត្រូវតែមានវិធានការទាន់ពេលហើយបើមិនចាត់វិធានការទេគឺវាអាចបង្កហានិភ័យកាន់តែធំទៅដល់ប្រទេសទាំងមូលអញ្ចឹងហើយបានជាវិធានការនានាដែលរដ្ឋាភិបាលធ្វើខ្ញុំគ្រប់គ្រងក៏ប៉ុន្តែដូចខ្ញុំនិយាយមិនចឹងថាវាហាក់ដូចជាយឺតបន្តិចហើយដូចជាខ្លីបន្តិចទៀតណាបើតាមទស្សនៈខ្ញុំគួរតែអាចទៅដល់ថ្ងៃចុងខែក៏ប៉ុន្តែចំណោទបញ្ហាត្រង់ថាដោយលោកចន្ទបុត្រលើកឡើងអំបញ្ញរឿងពាក់ព័ន្ធបញ្ហាជីវភាពប្រជាពលរដ្ឋដែលពាក់ព័ន្ធទៅក្នុងការប្រកបអាជីវកម្មអញ្ចឹងនៅក្នុងបណ្ដាប្រទេសផ្សេងៗគេអនុវត្តបានប្រសើរដោយគេមានធនធានបម្រុងសម្រាប់ផ្គត់ផ្គង់ឬគេហៅថាប៉ះប៉ូវទៅលើពលរដ្ឋទាំងអស់ដែលប៉ះពាល់ទៅលើអាជីវកម្មឬក៏របររកស៊ីប្រចាំខ្លួនរបស់គេនឹងឯងក៏តែនៅកម្ពុជាយើងអត់អាចឆ្លើយតបបានទេព្រោះរដ្ឋាភិបាលបានលោកនាយករដ្ឋមន្ត្រីលោកបានឆ្លើយអត់មានលទ្ធភាពឆ្លើយតបឬក៏ឧបត្ថម្ភទៅលើពលរដ្ឋដែលប៉ះពាល់ផ្ទាល់ឬក៏អ្នកដែលរស់ស៊ីនៅក្រៅប្រព័ន្ធសេដ្ឋកិច្ចក្រៅប្រព័ន្ធឬក៏ផ្នែកផ្សេងៗបានទាំងអស់ទេអញ្ចឹងជាកត្តាមួយវាហានិភ័យសម្រាប់ពលរដ្ឋដែរគណៈគាត់មិនអាចរងចាំថាឆ្លងឬក៏មិនឆ្លងគាត់លែងសូវខ្លាចអាហ្នឹងគាត់ដល់ដំណាក់កាលដូចក្នុងរបបកម្ពុជាធិបតេយ្យឬហៅថារបបខ្មែរក្រហមអញ្ចឹងទោះបីជាសម្រាប់ចោលក៏លួចដែរនៅវាអត់ហើយនេះដូចជាដំណាក់កាលហ្នឹងប្រហែលគ្នាដែរបាទតកតងក្នុងរឿងនឹងដូច្នេះការដែលលោកអែមសវណ្ណារាបានខ្ញុំបានចន្លោះខ្ញុំមិនបានឮសូរផ្ទាល់ពីលោកនាយករដ្ឋមន្ត្រីដែលថាមិនមានលទ្ធភាពក្នុងការផ្គត់ផ្គង់ទៅអ្នកដទៃទៀតជាពិសេសអ្នកដែលប្រកបរបរដែលឯកជនដូចជាភាសាដែលគេហៅថាសេដ្ឋកិច្ចក្រៅប្រព័ន្ធមានអ្នកម៉ូតូឌុបមានអ្នកលក់មានអីជាដើមនេះគឺថាមិនអាចផ្គត់ផ្គង់បានទេហើយបើសិនជាមិនអាចផ្គត់ផ្គង់បានដល់ពួកគាត់បែបនេះតើវាជាជំរឿសដ៏ល្អទេដែលទុកគាត់មិនឲ្យធ្វើដំណើរឬមួយក៏អាចបើកឲ្យគាត់ធ្វើដំណើរទៅខេត្តខណ្ឌទៅស្រុកទេសគាត់ទៅវិញទៅល្អជាងពីព្រោះថាយ៉ាងហោចណាស់គាត់អាចទៅស្រែទៅក្រោយផ្ទះចឹងទៅឬក្តាមឬខ្យងកាត់តកួនដកផលិតអីយ៉ាងមកដើម្បីឲ្យបានបន្តជីវភាពវិញឬមួយក៏យ៉ាងហោចណាស់រយៈពេល1ខែឬ2ខែទៅដាំបន្លែដាំអីនៅផ្ទះសបែងអីតាមគេអត្ថារៀងខ្លួនវិញអាចជាដំណោះស្រាយមួយទៀតជាងនឹងរារាំងមិនឲ្យធ្វើដំណើរអាចមានវិធីណាដើម្បីបើកឲ្យពួកគាត់បានត្រឡប់ទៅវិញជួបជុំប្រពន្ធកូនញាតិមិត្តគ្រួសារនៅផ្ទះប្រកបរកស៊ីដូចខ្ញុំបានលើកឡើងអញ្ចឹងតាមក្រោយផ្ទះតាមមុខផ្ទះតាមគេអត្ថារៀងខ្លួនវិញអាចជាជួយដែរទេលោកបណ្ឌិតទាំងពីរបាទលោកបណ្ឌិតមាសនេះមុនគេចុះព្រោះលោកបានលើកឡើងអំពីបញ្ហាដែលរដ្ឋាភិបាលនៅមិនទាន់មានចាក់ដាក់ច្បាស់អំពីកញ្ចប់ថវិកានឹងថាតើបែងចែកប្រមាណហ្នឹងខ្ញុំបានមានការលើកដៃសញ្ញោមកថាយើងដាច់បណ្ឌិតមាសនេះទៅហើយឥឡូវសូមងាកមកលោកបណ្ឌិតអែមសវណ្ណារាវិញតើគួរនឹងបញ្ចេញពួកគាត់ទៅជួបជុំគ្រួសារអីវិញទេអាចល្អជាងទេរកក្តាមរកខ្យងបេះទៅផលិតបេះតកួនវិញបាទខ្ញុំគិតថាមធ្យោបាយដែលរដ្ឋាភិបាលគិតគឺបានន័យថាធ្វើយ៉ាងម៉េចមានលទ្ធភាពធ្វើបានកម្រិតណាគឺមិនបកកហៅថាបិទបំរាមគូចរហ្នឹងគឺជាជំរឿសល្អហើយអ្វីត្បិតតែជាកត្តាឧបសគ្គឧទាហរណ៍ថាគាត់ខ្វះខាតនៅក្នុងជីវភាពប៉ុន្តែហាក់បើសិនបើរដ្ឋាភិបាលមិនមានវិធានការទេក្នុងករណីបើសិនជាមានការរីករាលដាលនៃការសាយភាយជំងឺ COVID-19 នឹងវាទៅដល់សហគមន៍អញ្ចឹងរដ្ឋាភិបាលពិបាកនឹងមានទុនសម្រាប់ប៉ះប៉ូវឬក៏គេហៅថាចំណាយទៅលើការព្យាបាលឬការគ្រប់គ្រងទៅលើហានិភ័យនេះណាធ្វើតែយើងថាគាត់ទៅរកក្តាមរកខ្យងរកផលិតនៅជនបទក៏ប៉ុន្តែបច្ចុប្បន្នយើងហាក់ដូចជាមិនសម្បូរបែបដូចពីអតីតកាលទេអញ្ចឹងមិនសង្ឃឹមថាទៅខាងនឹងមានក្តាមខ្យងដូចច្រើនដូចពីមុនទៀតទេបាទដូច្នេះជំរឿសតើបែបណាទៅបើអញ្ចឹងវិធីណាក៏មិនកើតលោកអែមសវណ្ណរាមានប្រសាសន៍ខ្លួនឯងហើយថាសម័យខ្មែរក្រហមមើលទុកបីតែបេះគួរស្រូវមកគួរនឹងគេសម្លាប់ចោលនឹងគាត់តែបេះដែរពីព្រោះថាកាពះវាក្លៀននេះដូច្នេះប្រសិទ្ធភាពនឹងវាទៅជាយ៉ាងណាខ្ញុំគិតថាជំរឿសដែលរដ្ឋាភិបាលធ្វើហ្នឹងគឺនៅតែជាជំរឿសមួយល្អធ្វើតែវាលំបាកសម្រាប់ការសម្រេចចិត្តហើយសម្រាប់ប្រជាពលរដ្ឋទូទៅក៏ប៉ុន្តែជាជំរឿសមួយដែលអាចជួយកាត់បន្ថយបានច្រើននៅក្នុងការរីកសាយភាយនៃជំងឺ COVID-19 ថ្មីនឹងហើយបើសិនបើមានវិធានការទេខ្ញុំគិតថាកម្ពុជាដែលឆ្លងហ្នឹងហាក់យើងពិបាកនឹងស្មាននឹងឬក៏គេថារំពឹងទុកថានឹងកើតឡើងទៅដល់ណាឬក៏ហានិភ័យនឹងកើតឡើងដល់ណាបើសិនបើទប់ស្កាត់បានហានិភ័យនេះកម្ពុជាអាចគ្រាន់តែរងឥទ្ធិពលពីខាងក្រៅបរិបទខាងក្រៅទេក៏ប៉ុន្តែបើផ្ទុះនៅខាងក្នុងប្រទេសកម្ពុជាវិញខ្ញុំគិតថាកម្ពុជាពិបាកនឹងស្ដារទៅលើស្ថានភាពប្រទេស
ឲ្យនិស្សិតនៅក្នុងហៅថាប្រកបដីណាបាទ បាទប្រហែលថ្ងៃមុននេះខ្ញុំបានជួបសម្ភាសជាមួយនឹងលោកសំរងស៊ីដែលជាអតីតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចហើយលោកខ្លួនឯងនឹងគឺជាសេដ្ឋកិច្ចដែរលោកបានមានសំណើ3ដើម្បីជួយដោះស្រាយវិបត្តិសេដ្ឋកិច្ចនៅប្រទេសកម្ពុជានេះសំណើទី1របស់លោកសំរងស៊ីនឹងថាតើគួរតែចែកម្ហូបអាហារដល់ប្រជាពលរដ្ឋហើយតើដើម្បីឲ្យដឹងថាតើចែកដល់អ្នកណានោះហើយប្រើប្រព័ន្ធណានោះគឺថាលោកស្នើថាឲ្យគួរតែប្រើប្រាស់មេដឹកនាំនៅតាមមូលដ្ឋាននឹងមានមេភូមិចៅសង្កាត់មេឃុំអីជាដើមនឹងក្នុងការជួយដោះស្រាយម្ហូបអាហារដល់ពួកគាត់ដើម្បីធ្វើឲ្យពួកគាត់នឹងអាចនៅសង្ងំក្នុងផ្ទះដើម្បីកុំឲ្យដើរចេញចូលឆ្លងរីករាលដាលបានតើសំណើនេះអាចធ្វើទៅកើតទេតើសេដ្ឋកិច្ចកម្ពុជានឹងតើមានថវិកាបំរុងទុកនឹងអាចនឹងធ្វើទៅកើតទេលោកអែមសវណ្ណរាយ៉ាងហោចណាស់ក្នុងរយៈពេល2អាទិត្យឬ3អាទិត្យយើងមិនដឹងថាហេតុផលនឹងអាចអនុវត្តបានទៅឬក៏មិនបានទៅកើតទេប៉ុន្តែឃើញរដ្ឋាភិបាលចាត់វិធានការនៅក្នុងខេត្តកណ្ដាលដោយមានការលើកឡើងការដាក់បទបញ្ជាពីលោកនាយករដ្ឋមន្ត្រីទៅក្រមការងារបេសកកម្មមូលដ្ឋាននៅខេត្តកណ្ដាលហ្នឹងគេចាប់ផ្ដើមចែកប៉ុន្តែខ្ញុំគិតថាយុទ្ធសាស្ត្រនេះក៏មិនមានប្រសិទ្ធភាពពេញលេញដែរដោយសារតែកម្ពុជាមានការលៀបពណ៌នយោបាយគ្នាច្រើនណាស់អញ្ចឹងយើងមើលទៅការចែកអំណោយក៏ពលរដ្ឋដែលមាននិន្នាការមិនស្របនឹងរដ្ឋាភិបាលគឺពុំទទួលបានផលប្រយោជន៍នេះទេហើយខ្ញុំគិតថាការបែងចែកនៅក្នុងអំណោយនៅពេលខ្វះខាតនេះក៏មិនមានប្រសិទ្ធភាពដូចការលើកឡើងរបស់រដ្ឋាភិបាលទាំងស្រុងដែរបាទអញ្ចឹងដើម្បីឲ្យមានប្រសិទ្ធភាពទី1តើវាមានប្រសិទ្ធភាពទី2ថាតើវាមានលទ្ធភាពឬទេឥឡូវយើងកុំឲ្យគិតពីរឿងប្រសិទ្ធភាពថាចែកហ្នឹងគឺចែកតែអ្នកដែលគ្រប់គ្រងរដ្ឋាភិបាលអីដែរតើយើងអាចមានលទ្ធភាពទេប្រសិនជាយើងអាចដោះស្រាយអំពីការរើសអើងនយោបាយបានអាចមានលទ្ធភាពទេមានទុនមានថវិកាបំរុងសម្រាប់ធ្វើរឿងនេះទេខ្ញុំគិតថាបើសិនជាកើតឡើងនៅក្នុងរយៈពេលខ្លីរដ្ឋាភិបាលអាចមានថវិកាមានធនបំរុងខ្លះដែលអាចជួយរំលែកបានខ្លះមិនទាំងស្រុងទេបាទប៉ុន្តែបើសិនជាកើតនៅក្នុងរយៈពេលវែងខ្ញុំគិតថារដ្ឋាភិបាលពិបាកនៅក្នុងការដោះស្រាយបញ្ហាបាទបើតាមលោកប្រមាលមើលទៅបើសិនជាការរយៈពេលខ្លីនឹងខ្លីប្រមាណអាចបានទេមួយខែកន្លះអាចទៅដល់ទេថវិកាបំរុងរបស់រដ្ឋាភិបាលខ្ញុំគិតថាតែមួយខែទៅ2ខែរដ្ឋាភិបាលអាចមានលទ្ធភាពប៉ះបើបានបាទប៉ុន្តែគណៈអូសឡាយលើកពី2ខែមានការលំបាកអាចបាទលោកផ្អែកទៅមានទិន្នន័យអីដែរឬមួយក៏គ្រាន់តែជាការវិភាគការផ្ដល់ទស្សនៈផ្ទាល់ខ្លួនទេចំពោះថារដ្ឋាភិបាលអាចមានថវិកាមួយដុំ2ខែខ្ញុំមិនមានទិន្នន័យជាក់លាក់ទេប៉ុន្តែគ្រាន់តែយើងផ្អែកទៅលើកម្លាំងទៅលើការរស់នៅទៅលើការសង្កេតទៅជាទូទៅរបស់ពលរដ្ឋកម្ពុជាហើយនិងរដ្ឋាភិបាលបើសិនបើយើងគិតថារដ្ឋាភិបាលបើយើងផ្អែកទៅលើទិន្នន័យចាស់របស់ការលើកឡើងរបស់ធនាគារជាតិកម្ពុជាកាលពីមុនមានវិបត្តិមុនមានការដាក់សម្ពាធទៅលើបញ្ហា EBA គាត់ធ្លាប់លើកឡើងថាកម្ពុជាបើសិនបើជួបវិបត្តិសេដ្ឋកិច្ចការដាក់សម្ពាធការហុំព័ទ្ធសេដ្ឋកិច្ចអីកម្ពុជាអាចរស់បាន6ខែអញ្ចឹងករណីនេះយើងគិតថាវាប្រហាក់ប្រហែលនឹងការហុំព័ទ្ធសេដ្ឋកិច្ចដែរប៉ុន្តែខ្ញុំអត់ជឿទាំងស្រុងទៅលើទិន្នន័យនេះទេដោយសារអីដោយសារតែមិនទាន់យើងចំណាយទៅលើថវិកានឹងច្រើនទៅលើផ្នែកហានិភ័យទេរដ្ឋាភិបាលប្រកបប្រកាសអំពាវនាវរងបាទអាឡូបាទយើងដាច់លោកអែមសវណ្ណរាទៅហើយក៏យើងក៏មិនភ្ជាប់បានលោកមាសនេះដែរយើងដាច់លោកមាសនេះមុននេះបន្តិចបាទទោះជាយ៉ាងណាក៏ដោយចុះលោកទាំងពីរក៏បានផ្ដល់ទស្សនៈល្អសម្រាប់ការយល់ដឹងរបស់យើងនៅពេលនេះដែរចំពោះលោកបណ្ឌិតមាសនេះថាប្រសិទ្ធភាពនៃការដាក់បំរាមគោចរមិនឲ្យមនុស្សចេញចូលនេះគឺថាមិនមានប្រសិទ្ធភាពទេពីព្រោះថាបញ្ហាកាពះរបស់ប្រជាពលរដ្ឋនឹងជាធំចំណែកលោកអែមសវណ្ណរាលោកមានប្រសាសន៍ថាការដែលដាក់បំរាមគូចរនេះហាក់ដូចជាយឺតពេលបន្តិចគួរតែដាក់តាំងពីម្ដុំខែ3ឯនោះមកខែមីនាឯនោះមកមិនទើបតែនឹងដាក់នៅពេលដែលជិតបុណ្យចូលឆ្នាំហើយលោកគិតថាការដែលដាក់បំរាមគូចរនឹងគឺរយៈពេលខ្លីពេកផងដែលបញ្ចប់នៅថ្ងៃទី16ខែមេសានេះហើយបើតាក់ទងទៅនឹងថាតើរដ្ឋាភិបាលអាចយកសំណើយ៉ាងហោចណាស់មួយរបស់ប្រធានស្ដីទីគណៈបកប្រឆាំងយកទៅអនុវត្តបានទេក្នុងការដែល
ដែលចែកចាយស្បៀងអាហារដល់ប្រជាពលរដ្ឋតាមរយៈមេភូមិមេឃុំមេភូមិមេឃុំនឹងលោកអែមសវណ្ណរាថាអាចធ្វើបានក្នុងរយៈពេលម្ដុំពី2ខែទៅនេះគឺជាលទ្ធភាពក៏ប៉ុន្តែលោកគិតថាចំពោះប្រសិទ្ធភាពវិញអាចមិនមានទេពីព្រោះថានៅមានការរើសអើងនយោបាយនៅឡើយនេះគឺជាការសង្ខេបចំពោះទស្សនៈរបស់វាគ្មិនទាំងពីររូបដែលឡើងមកបកស្រាយចំពោះថាតើមានប្រសិទ្ធភាពបែបណាដែរក្នុងការដាក់កម្រាមបំរាមគួរចកុំឲ្យមានការរីករាលដាលនៃជំងឺ Covid-19 នៅប្រទេសកម្ពុជានេះហើយតាក់ទងនឹងជំងឺ Covid-19 នេះដូចខ្ញុំបានជម្រាបពីខាងដើមនៅពេលបន្តិចទៀតនេះ1នាទីជាងទៀតនេះយើងនឹងមានសេចក្តីរាយការណ៍របស់លោកមួងណារ៉េតតាក់ទងទៅនឹងការវិវត្តថ្មីទាំងនៅក្នុងប្រទេសកម្ពុជាទាំងនៅក្នុងតំបន់និងនៅក្នុងពិភពលោកតែម្ដងតាក់ទងនឹងជំងឺ Covid-19 នេះសូមអញ្ជើញលោកអ្នកនាងរងចាំទស្សនាបន្ទាប់ពីនេះនៅពេលប្រមាណមិនដល់1នាទីទៀតនេះហើយសម្រាប់លោកអ្នកនាងដែលស្ដាប់ការផ្សាយរបស់យើងតាមវិទ្យុរលកធាតុអាកាសខ្លីខ្ញុំបាទសូមជម្រាបលាទៅត្រឹមនេះហើយបាទឆ្លៀតឱកាសនេះក៏អរគុណលោកវាគ្មិនទាំងពីរដែរធ្វើតែដាច់ទៅហើយចុះប៉ុន្តែសូមអរគុណលោកវាគ្មិនទាំងពីរហើយនៅពេលបាទខ្ញុំបាទក៏សូមជម្រាបលាលោកអ្នកនាងកញ្ញាដែលតាមដានស្ដាប់ការផ្សាយរបស់យើងលើវិទ្យុរលកធាតុអាកាសខ្លីហើយកម្មវិធីផ្សាយរបស់យើងនឹងបន្តទៅទៀតនៅលើបណ្ដាញសង្គម Facebook និង YouTube បាទខ្ញុំបាទជួនចិត្តបុតព្រមទាំងក្រុមការងារទាំងអស់សូមអរគុណនិងសូមជម្រាបលា